ប្រូតូចឯងយូរទៅឈួតទៅឈួតទៅឲ្យថតរឿងមួយសេលីក៏ថតដែរបងប្អូនមើលវីដេអូដល់ចប់គឺដឹងហើយតោះតែធ្វើដើរមកសុំលុយជាញីមកហើយសេលីត្រៀមចូលហើយចាំចោតអាតូចលួចលុយ ខ្ញុំថាមិនថតមានសៃលីណា ហ៎ អូងានលែងទៀតខ្ញុំថាអត់ថតមានសៃលីមកថតទេហើយមិនខ្ញុំខំលេបជូងលេបអីថាខ្ញុំទូមួយជាងនេះមិនឡូវមកថែមសៃលី ចុះខាសេលីចោតតែលួចលុយហ្នឹងឯងមិនគឺទូឯងមួយណា មួយសៃលីមិនលែងទេអូខអីចាខ្ញុំលេបជូងនេះខអីមិនចាលេងសើចខ្ញុំ ចុះប្រតែស្អប់ខ្ញុំដល់ថ្នាក់ណានេះ ខ្ញុំលេងមួយទេឬតែខ្ញុំ ចុះ ថា សេលីធ្វើអីហ៎ញ៉ាតូច ធ្វើអីខ្ញុំខ្ញុំមិនចង់លេងមួយ chứ mìnhឲ្យដើរទូឯងមួយណាសេលីដើរទូចោតថាឯងហ្នឹងលួចលុយជាញីមណា ថតវីដេអូណាបើមានសៃលីខ្ញុំអត់ថតទេ ចេះសេលីធ្វើគេខុសឡើងសួរឯង ខ្ញុំមិនចង់ថតទេបើទៅប៉ែខ្ញុំច្រើនដងពេក ប៉ែហ្នឹងគេ ហ្នឹងឯងប៉ែ សេលីទៅសួរវាឲ្យចិត្តចិត្តមក គ្រាន់តែហៅអីគេទៅតែហ្នឹង ងក់ហាទៀតគេប្រាប់តែខ្ញុំចង់លើពាក្យហ្នឹងទេ ហឹមចុះឯងស្អប់គ្រួសារគេមែនអត់តូច ខ្ញុំចប់ទេតែខ្ញុំវាមិនចង់ទៅហើយខ្ញុំប្រាប់កុំឲ្យនិយាយដែរដែរនៅទៅប៉ែដែរដែរខ្ញុំ ឯងចូលបានចាយពីផ្ទាល់ខ្លួនណាខ្ញុំថតឲ្យឲ្យស្រួលបួលទៀត តែមកថតរឿងឬមួយក៏ឯងមក បានចាញ់ដល់អារម្មណ៍វាអត់ត្រូវទេយល់អត់ យ៉ាបាទ ចង់ថតហ្មង ចុះមិនឲ្យទៅដើរតួណាថើបអោបមួយសេលីណាគេគ្រាន់តែឲ្យសេលីចោលទៅទេ មានខ្ញុំមិនសេលីបើមានខ្ញុំ ដែរ បើមានខ្ញុំអត់សេលីបើមានសេលីអត់ខ្ញុំ ប្រាប់កាំង អាយ៉ាហ្វេនជេឯងអាតូច លោកដល់ជាមួយរឿងផ្ទាល់ខ្លួនឯងធ្វើចអត់ត្រូវទេបើ ខ្ញុំមិនថតទេ បាទថត អត់ថតមែនខ្ញុំថតទៅផ្ទះវិញ មានទូសេលីមកថតទេ សេលីទៅអោបវិញទេឲ្យខឹងទៀត អោបមិនដៃយោ សេលីទៅអោបវាមើលវាហ៊ានវាយស្រីអត់បាទហ៊ានវាយស្រីឯងចប់អត់ជួយ ជ្រឹកថោប្រយហ៊ានហ៊ានដៃໄວស្រី ចេះ ជ្រឹកថោប្រយហ៊ានលើដៃໄວស្រីប៉ុណ្ណា ដែរដែរដែរ ឡប់តែតូចយកចង់វាយស្រីហ្នឹងឯង មក ថាសេលីធ្វើអីខុសដែរឯងមិនថាគ្រាន់តែហៅ បើមានសេលីបើហាមថតទេ សង្សារឯងសោះ ចេះអាថតរឿងឯង ថតទេ ចុះនេះបែកទេអាតូច សេលីអត់ខ្ញុំមកមាន យោចមែនមក អាហ្នឹងបែកមែនរត់ថតសាច់រឿងហ្នឹងកើត ចូលនេះ អត់ដឹងថាឥឡូវហ្នឹងគឺយើងអើយទទួលការងារនេះប្រម៉ូទឲ្យលេជាទូទៅចេញ បាត់ជាទូច ហើយដល់ពេលវាធ្វើអញ្ចឹងយើងថតសាច់រឿងមិនចេញ អីកើតដងកមកអត់ទូច ហើយចេញលេមកឡើងល្អ ណាក៏ឆ្លោះគ្នា ឈុតមុខគាត់ឡូវលក់លក់ដាច់ខ្លាំងណាមិនគាត់ចេញលេមក ដាច់ខ្លាំងដោយសារតែគុណភាពឈុតមុខគាត់ តែពេលអាតូចវាធ្វើអញ្ចឹងយើងទៅថតរឿងអីចេញ ដឹងមិនបានគាត់មកចាក់សុំលេតិចមើលនេះលៀប លៀបចូលលៀបចូលហ្នឹងលៀបល្អហ្មង អស់ហ្មងដល់ស្លៀ ឥឡូវមានហ្វេនហ្វេនអើយសួរច្រើនណាហើយចកាអូយខ្ញុំឃើញលេធីខ្ជូតល្បីខ្លាំងណាស់ចង់ទិញណាតែជាប់សំលុយអញ្ចឹងណា សំលុយសិនអត់អី ហ្នឹង ទេ ហើយហ្វេនហ្វេនបើយើងអត់ទាន់មានថវិកាគ្រប់គ្រាន់អីសំលុយសិនទៅតែគាត់ថាបើទិញឡូវហ្នឹងគឺមានប្រម៉ូសិនអញ្ចឹង